បីឯងញាប់ហើយអែសារណាកេថាមានទាំងសាវាងទេវៈសាវាងចក្រវត្តសាវាងមនីសាវាងតាចាស្អាតទៅស្អាតទៅណាគាត់ហីខ្ញុំខំស្រឡាញ់ព្រឹកហើយបានម្នាងហីខ្ញុំសុំលេខគាត់ខ្ញុំលួចស្រឡាញ់គាត់យូរហើយបានម្នាងអង្គុយក្បែរកូនកំមនេះមានចាស់ដែរឯកូនកំឡោះពុកមាត់លហណាបានម្សិលមិញទៅជប់លុបមុខគេហីតែខំតិចម៉ានហ៎មើលគាត់ថាទុកពិសេសគាត់ងៀងគាត់អាចឈ្មោះគាត់ស្មានគេមិនស្គាល់នេះស្គនវិសាស្តាប់ឡាសលូនផ្លឹងបាទខ្ញុំសិនដៃប្រមាញ់ជំរាបសួរដល់លោកឯបាទៀងគួនបាទអឺមិនប្រលឹងឲ្យប្រលះណាបាទតាំងលោកទេឯដំជឿកិត្តិយសទាំងអស់បាទកម្មវិធីកាត់សក់ថ្ងៃនេះបាទបានវិញទីសក្ការៈវត្តព្រៃប្រពៃវិលកាន់តែទៅមកហើយបាទបសុនៈខ្ញុំសម្ដែងទៅមានពាក្យ23សូមពុកមេតាខាងទៅយ៉ាភិទៅជីមុនបាទការសម្ដែងតែមានផងមានត្រូវបើចាំតែបងអងយូរខ្ញុំចាំទៀវហើយទេធីតាតែម្ដងបាទសូមអញ្ជើញគ្រូភ្លេងបុរាណលោកតែងពោលថាបើចង់ថ្ងៃសុខឲ្យប្រើខាត់ទីស្អាតហ្មង
្នៃឲ្យថោកពាក្យភាសាអ្នកភ្នំពាក្យអាកុហកប៉ាត់បន់ប៉ាត់កុហកភឹកចោះទៅលើឡានចារាការាចារាការាអឺមានសួរសមាចាំវិញមានសួរយាយយាយមកងាប់អញហងបងញ៉ាំខ្មៅឲ្យដាក់ពោកកុហកទៀតហងមកគេចាំមកខោរហោបើធ្វើមិនចាំពោកខ្វាក់ពើសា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 
ទឹកនេះប្រហែលមុននឹងទៅកំដរគេតែយើងមិនចំចូលស្អីមិនចូលស្អីអេចាំនេះដល់មកកូនកូនឯងកូនមកម៉ាក់ដល់មកកូនអមម៉មកូនអាប៉ាម៉មដែរគេម៉មតតូចតូចឯងក្មេងក្មេងចាស់ចាស់គាត់ម៉មឯងអូតាចាគាត់តែដោះហ៎ហេអានរួយីពីសុំវ៉ៃហើយអង្គុយធ្វើអីហ្នឹងដែរយុម៉ានឯងហើយ4យុម៉ានឯងគិតថាហើយ4អានតែមានអាយុជ្រូកទឹកអាយុប៉ុណ្ណឹងហេមកកំដរគេហ្នឹងមករោម៉ានម៉ានតែបានសាអរៀនថ្នាក់ទីម៉ានឯងមួយឡាណាថ្នាក់ទីម៉ានអរៀនថ្នាក់ទី6សាលាតាគៀតសាលាតាគៀតអានេះរៀនថ្នាក់ទី7សាលាកំផ្លោកឥឡូវខ្ញុំចង់សួរជាង3ធំជាង4ធំជាង5ធំជាង6បាទខ្ញុំចង់ណាមែន7ទេធំជាង6មិន7មែន7ធំជាង6 7ខោហើយអញចាំបន្តកសាំងអត់ដែរបានចូលសាលារៀននេះអត់ដឹងរឿងអីទេអាយតារៀនឯណាក៏ដល់ទៅប៉ុនភូមិកណ្ដាលនោះក៏នៅស្រុកម៉ាណែញ៉ាយសប្ដាហ៍ធ្វើការងារដែរអត់ដាលេងទេណែអើដាលេងទេដែរដាលេងណាគាត់ទៅចុះក្លឹបគាត់រៀនទៅហើយសួរចោតអាយុម៉ាណែមើលណាអូណែកំឡោះបាទបាទកំឡោះកំឡោះមែនណែបាទហើយចំណាំអីមិនដឹងថាកំឡោះអត់ទេអងអត់ដឹងកន្លោះចំណាំអីអាណាអើអញនិយាយសាច់ចាស់នេះអើអត់ថាពីអេសគាត់គាត់ហើយតាសេងតាសេងពេលសាយខ្ញុំនៅកន្លោះខ្ញុំមិនអេសចាំទេអើអត់ទេព្រះនិយាយមែនណាកុំអង្គុយលើគាត់ហើយថៃតែចង់អង្គុយអង្គុយនេះអត់ទេអញដឹងហើយអង្គុយលើអាទឹកនឹងឡើងនឹងរត់ខាងកណ្ដោលហ្នឹងណែតែមកអត់ដល់ឡើងដល់ឡើងតែយកត្រែងណាតបពួកអញលោកប្រុសអាមកកដរគេមែននេះមកកដរគេហ៎ទៅភូមិណាដែរលោកតោកនៅទួលស្កែអូនៅខាងទួលស្កែហើយនឹងសបោទួលណាមួយកំញាប់ពេកមានកលាំងមកកដរគេចាំសុំជួយផងមកអធិការនេះបាទបាទលោកលោកអាយយើងមកលេងទីណែមួយថ្ងៃណាមកជីវ័នចាប់ឲ្យយើងមែនមើលអស់មែនគេអាស៊ីចុកអីគេស៊ីចុកអូនគេប្រមោព្រឹកមិញណាបងចាប់ថ្ងៃឡើងបាយថ្ងៃត្រង់លេងឡើងមានហូបតង់ទៅណាបងណាថ្ងៃចុកធ្វើមនចាលាក់បងមកឆ្ងាញ់បាទជីវ័នចាប់ឲ្យយើងទៅទឹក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 ទីកាលពីថ្ងៃកាតែមានប្តីសពហ៎អីដល់ថ្ងៃកាពេលមានឡើងម៉ែថ្ងៃទៅបន្ទប់អញថាម៉ែអើយដៃអស់ហ่าអញតែដៃមួយម៉ែអញម៉ែថាថ្ងៃទៅដៃទៅបន្ទប់ថ្ងៃទៅអត់ទៅបន្ទប់នឹងដៃអស់ហ่าអញទៅណាអញថាមួយនឹងដៃទៅបន្ទប់នឹងហើយកាលហ្នឹងអញយល់តោកទៀងមានប្តីហើយលោកប្រង
្វើលើកឯកតយុននឹងគឺជាអូនអមាសបត្តិដែលរៀបចំអាពាហ៍ពិពាហ៍ក្នុងថ្ងៃហ្នឹងអ្ហ៎ចាចាំបានប្រពន្ធឆ្លើយលះណាលើកទឹកហើយនឹងស្វែងឯលោកប្រងទៅបាយដែរអូស្វែងឯទៅភរិយាលោកប្រងអូខាងណាស្រីលោកប្រងអីចេះតែមើលទៅណាទីជាលោកឪពុកខ្មែរចាញ់អំណាចខ្មែរចាញ់វាទូបានកោបសាស្ត្រនៅវាយនឹងតូចចិត្តឯបាស្បតូចចិត្តនឹងមិនក៏អត់យកគាត់ថាគាត់យកទេស្មៅចឹងអូថាព្រែគាត់ច្រឡំមាត់គាត់ទេហើយច្រឡំមាត់ឯងគាត់ខ្ញុំសួរថាខាងស្រីណៃត្រូវមកគាត់ថាភរិយាអើតែអូនឯងសួរគាត់ដល់អារម្មណ៍លោកភរិយាគាត់អូចឹងគាត់ស្គាល់ស្រីគាត់ស្គាល់ស្ដាំយកគាត់ថាគាត់ដឹងឆ្វេងដឹងស្ដាំដែរគាត់ផ្ដោតដល់អារម្មណ៍លោកភរិយារបស់គាត់អូចឹងចាតែតាមព្រះចាស់អាចលើកឈាមអាចលើកឈាមលោកចាស់អាស្វែងហ្នឹងវាណែនេះនេះទេតាបានពូននោះអីបានមែនត្រែកដាច់ភ្លើងរៀងមកទៀតហ៎មួយណាជាមួយមីខ្មៅមានអត់លុយណាមួយដល់ទុកទឹកអត់មានបន្ទុកទេណែប្រៃឃើញចូលទុកទឹកហ្នឹងចូលទុកទឹកពេជ្រលៀបម្សៅមកថាពុកហ្នឹងដាក់មកមកហឹងស្អាប់ដល់ពុកលៀបលៀបដាច់ភ្លើងភ្លឹកដាច់ជើងលឹកអញទៅណាមកណាទុកទឹកដល់ទៅណាមកអីណាចាប់ដៃខ្ញុំគេកាន់ពើហ្មងអាពើទូសាប់ចាស់ទៀនណាណាវើយទៀនអាចភ្លើងហើយពុកចាំចាំណាអញរត់ទៀនអត់ឃើញទេទៀនអាយយកដៃរត់ទៀនចាញ់បន្ទប់ទឹកបើខ្វាំងមកមកបើខ្វាំងណាស់គួរចុចចុចចុចចាក់ចុចទៅចាំអញវើយអត់ដែរឃើញពុនអាកឃើញពុនអាកដងរត់ដល់ឡាវិញមកចុចចោលដល់ពេលបាក់ភ្លើងអ្ហីទួអញទួបន្ថែមថ្ងៃហ្នឹងឈួតអីវាអញស្មានតែនាងប្រគុណអូអាយតែនាងប្រគុណពីមានតែនាងប្រគុណគាត់ថាស្វែងនឹងត្រូវពីអ្នកកំដរទេខាងស្ដាំត្រូវវិភរិយាអញ្ចឹងណាវិភរិយាអីបាក់រៀងមកហើយណាមើលស្វែងមើលស្ដាំផងវិញមិនទៅចិត្តតែខាងស្វែងដែរលោកស្រីទៅមិនដែរចិត្តតែខាងស្ដាំមិនរកវិញវិញមិនមានរកវិញថាអានេះនិយាយមកជុំមកអាហ្នឹងខាងណាលោកណាស់នឹងត្រូវទៅស្ដាំបងអីបងចំណាយឯងហៅសិតបងនឹងថាវិញត្រូវមកហៅវិញមានអោមិនជួយឯងទៅហេមែនទេគេចង់និយាយថាបីអ្នកនោះទេណោះចូលចូលលុយផឹកពីញីអូនមកអញ្ចឹងណាហ្នឹងឯងហ្នឹងហើយទេខ្លងដីអាខ្លងដីក្នុងរឿងហ្នឹងថៃបងនឹងហៅនឹងអាសពតដំណើរអីហ្នឹងទាំងអស់ដាក់មានបានអីហ្នឹងហ្នឹងអត់ទុកអត់ទុកហ្នឹងឯងខ្លាចខ្លាចខ្ញុំចូលទៅប្រចាំអញ្ចឹងតឹងតឹងម្ដាយខ្ញុំតឹងប្រពន្ធខ្ញុំតឹងប្អូនខ្លាចទុកចាមិនចៃនឹងត្រៃហ៎ខ្លាចចៃឯងម៉េចតែលេបរួចអត់ខឹងខឹងស្អីម៉ៃស្អាតអីក៏មិនស្អាត
នេះលេខរួចទៅលេខរួចទៅជាអើយទៅឯងទៅអត់ណាស់អៀនប៉ាថាមកទេបងឯងនេះប៉ាលោកឯងនេះមិនណាបងឯងរត់ទៅទីបងឯងនៅកន្លែងប៉ាអូយបងឯងមករត់ទៅឯងគេទេគេសែដៃយោចេះរត់អត់ចេះរាប់អត់កន្លែងអើចេះកន្លែងចេះរាប
ឲ្យនៅតានីអូនឯងរត់រួចអត់មិនតានីតានីមិនខ្ញុំថាងអត់អីទេរត់រួចហើយផ្លងអញនៅគេនឹងផ្លងអញអត់ផ្លងនៅគេយើងអ្នកតានីអញតានីហ្នឹងហីអើមិនតានីខ្ញុំមិនដាក់អង្បងរត់រត់មិនអីអង្ការណារត់រួចអត់ដល់ពេលអត់រួចហ្នឹងដល់ពេលបងឃើញមិនបងណាអ្នកទៅបងអញអើទៅបងទៅអូឯងហត់ហត់ចឹងហ្នឹងរត់ទៅក្រតែ3ខែបងឲ្យ1ខែ170 2000អូចឹងឯងហត់ហត់ចឹងហ្នឹងអើទៅទៅបានអញសុំទៅលេងបាល់បានណានអនាគតអញទៅក្មួយសាងលាក់នេះមេខ្លួនតែទៀនក៏មើលគាត់ទេខ្ញុំសួរគាត់ត្រឹមត្រូវដល់ហ្នឹងសួរមកខ្ញុំសួរថាអត់គួយលើគេតែអីកិត្តិយសមានឋានៈជាអ្វីចាខ្ញុំលើកឡើយមកថាម៉េចគាត់ថាពូលេចដល់អូយវាមិនតែគាត់ហ៊ានថាអញ្ចឹងឯនេះគាត់ថាគាត់កំដោអូកំដោអឺអើតែជីខ្ញុំឡើងបាយមែនអ្នកឯងខ្លងចាជីអ្នកកំដោនាងឯងអញ្ចឹងស្គាល់តែលោកផល្លាមហាសម្បត្តិទេស្គាល់បានស្គាល់ចឹងអាចជួយនឹងស្ពែកលោកឯបានមហាសម្បត្តិតិចបានណាបានបានសូមចេញមួយវិញលោកបានទីណាដែរនេះអូតាគេហ្នឹងជម្រាបសួរគាត់លោកដៃប្រមាជម្រាបសួរគាត់បាត់អឺមានពលឹងមានភ្លៀងណាស់មួយបានហ្នឹងគូតដឹងវាហ្នឹងគូដឹងចឹងការខែ2ថ្ងៃ3អាឡេចង់សួរណានាងតិចទេនាងសក់ថ្ងៃនៅណាហ្នឹងហ្នឹងហ្នឹងអើគួតមកវិញអ្នកសួរអើនៅហ្នឹងម៉ែបើគ្រាអុយហ្នឹងសួរនៅណាគួតនេះនៅភូមិហ្នឹងហ្មងនាងហ៎ភូមិហ្នឹងភូមិអីហ៎គេហៅភូមិអីភូមិហ្នឹងភូមិក្រាលអូភូមិក្រាលមិនមានណាស់នេះថាភូមិមលួងអញ្ចឹងកំមុំកំមុំភូមិកដាហ្នឹងរំវងស្អាតទេនេះអូហើយជុកហ្នឹងអានស្អាតអឺឥឡូវចេះលេងលេងរំវងកំមុំកំមុំភូមិមើលតិចមកអាប់លេសុំរំវងបាទក្មេងគ្រាន់តែពណ៌3ទៀងហីចំនួនគាត់នេះវិញចាមែនឡាំទៅហ៊ឺឡាំទៅអីគេឡាំទៅអាចមានដូចសម័យឥឡូវហ្នឹងចាឡាំទៅហ្នឹងមិនចាបងចំនួនគាត់ឡាំទៅឡាំទៅហ្នឹងឡាំទៅមិនទៅគាត់ចាញ់មកអញ្ចឹងពីចំនួនគាត់ហ្នឹងណាចាឆ្នាំខ្លាំងអូឆ្នាំឡាំបងហ៎ប្រៃមូនដៃហ្នឹងហ៎មូនដៃកាន់ហ្នឹងហ៎ឆ្នាំខ្លាំងចាប់កាំរងផ្លែចេញមកហេបានសង្គមបានប្រមាណគូកាម្ដងកាម្ដងទៅមកគូមកគូហុចចំណងឯងបានម៉ានអូយអាណាគូឯងចាំទៅវិញអាកំងប្រាំណាមកចុកមកគេនោះថ្ងៃហើយកាលហ្នឹងក៏យើងកាហើយចឹងទៀះបាត់អង្គើគេបីចោលមែនណានោះនឹងគូសាហាវនឹងសង្គើទៀះបានរួនប្រាប់ឯងទៅហុចមកចឹងបានអង្គើទៀះអាអានេះពេលសានគំនិតគេខ្លាចយើងអត់ចោះសំរងនឹងគ្នាចឹងចាស់ចាស់ចំណងហ្នឹងក៏ចេះណាទោះគាត់អត់ឆ្លងគ្នាក៏គាត់
luôn phía hàng anh cơ đây. Nên ai hãy bởi thư với nha bọn anh. Mà con phôl kê nắng á. Cái má mà con như nắng á. Nào thư thân nam mình mà khóa về cứ làm chia thôi mà. À lên tâm mà khóa về thằng. À lớp kê mình ấy à Oreo à. À tê cái nón nó là mình Oreo đi. Hồi thật nhiên dây chứ. Nam tâm mà khóa về chia đạch bọn. Nam mình kê bông cho. Thằng vợ anh đâu. Ta anh vẫn đang đang liệt nằm đang ói. À. Hello, chạy cho món áo mòn về việc dân tàu là anh mòn. Nâng bom đá rồi. ចា៎បាទសុខសบายយ៉ាងណែសុខបាយចា៎ហើយជុំជឿយមកកាន់ដែរនេះ ចា៎ ណាស់ ទៅ